بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله هذه يجود الحديث دي مروي حاس بمبون توتتين عن أبي مسلم وقيل أبي إياس سلمة ابن عمرو ابن أقوى رضي الله عنه أن رجلا أكل عند رسول الله صلى الله عليه وسلم بشماله، فقال كل بيمينك، قال لا استطعت، قال لا استطعت، فما منعه إلا الكبر فما رفعها إلى فيه. رواه مسلم. ក្នុង ហាឌីស នេះ បង្ហាញ អំពី សុជីវ ធម៌ មួយ ក្នុង ចំណោម បណ្ដា សុជីវ ធម៌ ដែល នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ី វ៉ាសាឡាំ ជំរុញ ឧម៉ាត់ របស់ គាត់ ឲ្យ ធ្វើ ពេល ទទួល ទាន ចឹង អត្ថន័យ របស់ ហាឌីស នេះ មាន ន័យ ថា អំពី សាឡាមះ អ៊ីប៊ន អាមរូ អ៊ីប៊ន អកវ៉ រ៉ាឌីយ៉ាឡោហ៊ុ អាន أن رجلا أكل عند رسول الله صلى الله عليه وسلم بشماله. គាត់ បាន និយាយ ថា ពិត ណាស់ មាន បរិះ ម្នាក់ ទទួល ទាន នៅ ចំពោះ មុខ នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ី វ៉ាសាឡាំ ដាក់ ដៃ ឆ្វេង នេះ គាត់ ប្រាប់ ទៅ ណា فقال كل بيمينك នៅ ពេល ហ្នឹង នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ី ឃើញ ចឹង ក៏ ប្រាប់ បរិះ ដែល ទទួល ទាន ដាក់ ដៃ ឆ្វេង មិញ ហ្នឹង ថា អញ្ចេះ كل بيمينك ចូល អ្នក ទទួល ទាន ដាក់ ដៃ ស្តាំ ចុះ ដៃ ស្តាំ របស់ អ្នក ចុះ នាប៊ី ប្រាប់ បរិះ ម្នាក់ ហ្នឹង ឲ្យ ទទួល ទាន ដោយ ប្រើ ប្រាស់ ដៃ ស្តាំ វិញ កុំ ប្រើ ដៃ ឆ្វេង អស ោះ ក៏ لا استطيع បរិះ ម្នាក់ ហ្នឹង គាត់ ក៏ តប មក នាប៊ី វិញ ថា អញ្ចេះ ខ្ញុំ មិន មាន លទ្ធភាព ធ្វើ អញ្ចឹង ទេ នាប៊ី ប្រាប់ ឲ្យ គាត់ ហ្នឹង ទទួល ទាន ដាក់ ដៃ ស្តាំ ប៉ុន្តែ គាត់ ឆ្លើយ តប មក នាប៊ី វិញ ថា គាត់ មិន អាច ធ្វើ អញ្ចឹង បាន ទេ លើ អស្តាទៀ គាត់ គ្មាន លទ្ធភាព នឹង ទទួល ទាន ដាក់ ដៃ ស្តាំ ទេ នេះ តប មក ចំពោះ នាប៊ី អញ្ចឹង មាន តែ ផ្កើន ឬ ក៏ ប្រឆាំង ទៅ នឹង បទ បញ្ជា របស់ នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ិវ៉ាសាឡាំ គណៈ ដែល គាត់ ធ្វើ បាន កាល លើ ស្តាត នាប៊ី មាន ប្រសាសន៍ ថា ទេ ឯង មាន លទ្ធភាព ធ្វើ មាន ន័យ ថា បរិះ នឹង អាច ទទួល ទាន ដាក់ ដៃ ស្តាំ បាន ណា ប៉ុន្តែ គាត់ មិន ទទួល ទាន ដាក់ ដៃ ស្តាំ របស់ គាត់ ទេ គាត់ ទទួល ទាន វិញ ហើយ ដៃ ឆ្វេង វិញ ហើយ គាត់ ប្រាប់ នាប៊ី ថា គាត់ មិន អាច ទទួល ទាន ដោយ ដៃ ស្តាំ បាន ទេ មក មណាអ៊ូ ឥឡាល គីបរ គ្មាន អ្វី មរិរិយា ម្នាក់ នឹង មិន ឲ្យ ទទួល ទាន ដោយ ដៃ ស្តាំ នោះ ទេ គឺ មាន តែ ភាព អំនួត តែ កពួត តែ ប៉ុណ្្នឹង ឯង فما رفعها الى فيه អ្នកដែល រីវ៉ាយ៉ាត់ ហាឌីស ហ្នឹង រីកា ហាឌីស ហ្នឹង ប្រាប់ ថា បរិះ ម្នាក់ ហ្នឹង មិន អាច ទទួល ទាន ដោយ ដៃ ស្តាំ របស់ គាត់ ដាក់ មាត់ របស់ គាត់ នឹង បាន ទេ អញ្ចឹង បរិះ ម្នាក់ ដែល គាត់ ទទួល ទាន ដោយ ដៃ ឆ្វេង នៅ ចំពោះ មុខ នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ិវ៉ាសាឡាំ ហ្នឹង គាត់ បដិសេធ ទៅ នឹង បទ បញ្ជា របស់ នាប៊ី នាប៊ី ប្រាប់ ឲ្យ ធ្វើ ដោយ ដៃ ស្តាំ គាត់ ថា គាត់ មិន អាច ធ្វើ បាន ទេ គាត់ ធ្វើ ដោយ ដៃ ឆ្វេង វិញ អញ្ចឹង គាត់ ប្រឆាំង នឹង បទ បញ្ជា របស់ នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ិវ៉ាសាឡាំ ខណៈ ដែល គាត់ ធ្វើ បាន គាត់ អាច ទទួល ទាន ដោយ ដៃ ស្តាំ របស់ គាត់ បាន ប៉ុន្តែ គាត់ អត់ ធ្វើ ដោយ ដៃ ស្តាំ ទេ គាត់ ធ្វើ ដោយ ឆ្វេង ដោយ សារ តែ គាត់ តែ កបួត អំនួត ឯ ដល់ ពេល ហ្នឹង អ្នក រីវ៉ាយ៉ាត់ ហាឌីស ប្រាប់ ថា ម្នាក់ ហ្នឹង មិន អាច លើក ដៃ ស្តាំ របស់ គាត់ ទទួល ទាន ដល់ មាត់ បាន ទេ ដោយ សារ ប្រឆាំង នឹង បទ បញ្ជា របស់ នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ិវ៉ាសាឡាំ នៅ ក្នុង ហាឌីស ផ្សេង ទៀត នាប៊ី ប្រាប់ ឲ្យ នាប៊ី ប្រាប់ តែ អញ្ចេះ إذا أكل أحدكم فليأكل بيمينه وإذا شرب فليشرب بيمينه فإن الشيطان يأكل بشماله ويشرب بشماله. នាប៊ី ក៏ ថា ពេល ណា នរណា ម្នាក់ ក្នុង ចំណោម ពួក នេះ ទទួល ទាន នោះ فليأكل بيمينه ចូល ឲ្យ គេ ទទួល ទាន ដោយ ស្នាម ចោះ وإذا شرب فليشرب بيمينه ហើយ ពេល ណា ដែល ពេល គេ ទទួល ទាន ទឹក នោះ ចូល ឲ្យ គេ ទទួល ទឹក ទាន ទឹក ដោយ ស្តាំ របស់ គេ នឹង ទៅ فإن الشيطان بيمين يأكل بشماله ويشرب بشماله ពីព្រោះ شيطان វាស៊ី ដោយ ដៃ ឆ្វេង របស់ វា ហើយ វា ផឹក ដោយ ដៃ ឆ្វេង របស់ វា អញ្ចឹង នាប៊ី សល្លល្លោហ៊ុ អាឡៃហ៊ិវ៉ាសាឡាំ ប្រាប់ យើង ឲ្យ យើង ធ្វើ ខុស ពី شيطان កុំ ឲ្យ ធ្វើ ដោយ شيطان شيطان វាស៊ី ដោយ ដៃ ឆ្វេង វា ផឹក ដោយ ដៃ ឆ្វេង អញ្ចឹង នាប៊ី ប្រាប់ យើង ជឿ មាត់ របស់ គាត់ នេះ ឲ្យ ទទួល ទាន ដោយ ដៃ ស្តាំ ណា ទឹក ឬក៏ បាយ ឬក៏ នំ នែក ឬក៏ អ្វី ផ្សេង ផ្សេង ដែល យើង ទទួល ទាន ចូល ក្នុង កាពះ របស់ យើង នឹង ឲ្យ ធ្វើ ដោយ ដៃ ស្តាំ កុំ ធ្វើ ដោយ ឆ្វេង នៅ ក្នុង ហាឌីស ផ្សេង ទៀត នាប៊ី សាម៉ាន បញ្ជាក់ ប្រាប់ ថា ឡា តាគូលូ បិស្មាល ហ្វ្អិន ឆៃតាន យាគូលូ បិស្មាល មាន ន័យ ថា នាប៊ី មាន ប្រសាសន៍ ថា
bộ nè mình trâu tụ tu tiên đại đại chuyên như thế vì pruh Satan về si đại đại chuyên bảo vì ở trong là vì sao pháp mùi là hai đặc cách pháp ao dương tụ tu đến đại tam nữa ao dương thua khó vì Satan Satan đối lên gì mình chẳng nè Satan về si đại chuyên về pháp đại chuyên ở trong dương chữ mắt ở bên là vì Muhammad này ao tụ tu tiên đại tam cùng thua đối đối việc so tại bộ đó mình nè đây từ tu tiên nơi chụp phong mục là viết ở đại chuyện là vi prap ơi prap prap đại tam với còn prap prap đại tam để cái prap prap đại chuyện rồi hết là pe nâng nè nâng cứ lầm mơ nâng bắt mình chưa rồi bọn là vi sallallahu alaihi wasallam nói hết hai cái dân mơ khơi thả miên bom ôn mới chụp nướn pe na cọt pizza chụp này ha pizza bay pizza tức pizza nôm nê pizza à vậy xem kết pizza nâng đại chuyện rồi bỏ qua vinh anh ấy cứ việc trâu tê việc khóc xuân nà bi hơi xuân nà bi cứ prapra đại tam mình mới đại chuyên tê nhé trong nè đại club tu tu tiên là đại chuyên nhưng ở số mà cắt đô bị đại chuyên mà đại tam với đại tam xuân nà bi sallallahu alaihi wasallam trong ở đây là cắt club thôi bị muôn máu cắt cắt đô mà đại tam với hai bên là đã có tu tu tiên rồi cắt có bay cua sốt tha alhamdulillah rư mua có số thà alhamdulillahi alladhi at'amani hadha wa razaqanihi min ghayri hawlin minni wa la quwwah số là năng tâu năng chia sunnah rwa nabi sallallahu alaihi wa sallam bê na đã dâng tự tuyên tiên rốt dâng shukur al kun rujupu Allah subhanahu wa ta'ala anh chàng nó khăn hadith ni bằng hai thà nabi ham mần ao tự tuyên tiên đại chuyên tê ao dâng tự tuyên tiên đại sạm vây năng sư chia sư chi vật thổ sau chưa thoa pel từ tua tiền, nhé, ở dân prapra đại stam, pro đại stam chưa thua bậc ca là o, bậc ca na đại là o dân thua đại stam, từ tua tiền, rồi mui coi dân vô, ở vây pì kê mui dân thua ở vây mui đại pì kê bậc ca là o dân thua đại stam, tại bậc hàng chuối thua bậc ca mình là o, liêng liêng mua, liêng bậc ca là dê liêng ở vây xem xem đại mình là o thì cứ dân liêng là đại phiền bậc dân, tại là pel na đại dân pizza chấm này ha pizza bay pizza tới cái này dùng prada chuyên với nước anh ăn cứ việc khó nâng số nhà rabbana bi sallallahu alaihi wasallam nói hời anh chẳng sống bom ôn đã có thôi đại chuyên như nè sống thôi mà đại tam với chia số nhà rabbana bi sallallahu alaihi wasallam hay niết tam số nhà bi bên đã có hộp bay đại tam hộp tức đại tam cần niết tam số nhà bi nó cần ban pala bi allah subhanahu wa taala anh đang chia tụm lọp tham đa bằng menu trâu ca từ tuổi tiên bài từ nôm nê alhamdulillah anh đang cứ khan ở bàn thế vì ở bàn thế phu menu trâu ca anh chẳng trâu ca bằng pon riêng cai bao cốt nhá trâu ca chụp này ha anh chẳng tham đa menu trâu từ tuổi tiên ơi bên này để dân từ tuổi tiên dân niết tha tam sơn nam là bi pra das nam thua das nam tam sơn nam là bi sơn nam được dân niết thanh chân tức ban pa la bi allah mà thật là phu dân cung ta hộp từ đại nương dân cung tế bị xa tức nương từ đại nương chân dân niết không chặt bao dân thanh niết tam sơn nam là bi ban pa la bi allah subhanahu wa taala chân a tụng loa bao dân đại mình ban pa la nữa về tới chỉ ban pa la với đại sa dân niết tam sơn nam là bi sallallahu alaihi wasallam هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته